ុលាការនៅក្នុងខេត្តតាកែវបានសម្រេចឃុំខ្លួនយុវជន2នាក់ពីបទលួចកោសមត្ថកិច្ចបានដឹងថាកាលពីម្សិលមិញសាលាដំបងខេត្តតាកែវបានសម្រេចឃុំខ្លួនយុវជន2នាក់ជាបណ្ដោះអាសន្នពីបទលួចកោលោកខុនយ៉ានដែលជាអធិការរងទទួលបន្ទុកផ្នែកប្រមទ័នបានដឹងថាជនសង្ស័យទាំង2នាក់ឈ្មោះវ៉ៃណៃមភេទប្រុសអាយុ17ឆ្នាំទី2មានឈ្មោះចឹមឌឿនភេទប្រុសអាយុ17ឆ្នាំអ្នកទាំងពីររស់នៅក្នុងភូមិបាក់នឹមឃុំខ្វាលស្រុកសំរោងលោកថាជនសង្ស័យដែលធ្លាប់ជាមុខសញ្ញាលួចមន់តាមភូមិយ៉ាងសកម្មគឺត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី1សីហានៅចំណុចភូមិត្រាំគុលឃុំខ្វាលស្រុកសំរោងគ្រាដែលគេបានលួចកោឈ្មោះអ្នកភូមិមួយក្បាលបំរុងយកទៅលក់ឲ្យឈ្មួញចាមនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាពួកគេពិតជាបានលួចកោមួយក្បាលនោះមែន។